សួស្តីបងប្អូនថ្នាក់ទី12ទាំងអស់គ្នាឥឡូវមករៀនលំហាត់ប្រឡងម្ដុបឆ្នាំ2013ថ្នាក់វិទ្យាសាស្ត្រពិតដែលលោកគ្រូនឹងផ្ដោតទៅលើមេរៀនទី1ទ្រឹស្ដីស៊ីនតិចនៃឧស្ម័នអូខេអញ្ចឹងយើងមកមើលវិញ្ញាសាទាំងមូលពាក់ព័ន្ធជាមួយនឹងការប្រឡងបាក់ឌុបឆ្នាំ2013ថ្នាក់វិទ្យាសាស្ត្រពិតរបស់យើងគឺទាំងអស់គឺមានចំនួន6រម៉ាំងគឺទី1ទី2ទី3ទី4ទី5និងទី6ចឹងនៅក្នុងការប្រឡងអ្នកនរត្រូវអានអញ្ចឹងអានមកចប់ឲ្យគ្រប់ប្រមាណទាំងអស់ហើយពេលយើងអានរួចយើងច្បាស់ជាដឹងហើយយើងថាប្រឡងហ្នឹងគឺចេញមេរៀនអីខ្លះក៏ប៉ុន្តែឥឡូវយើងសង្កេតឃើញថាលំហាត់ដែលពាក់ព័ន្ធជាមួយនឹងមេរៀនទី1ទ្រឹស្ដីស៊ីតិចនៃឧស្ម័នហ្នឹងគឺមានតែមួយរម៉ាំងនេះគឺមាន8ពិន្ទុអូខេគឺរម៉ាំងទី1អញ្ចឹងលោកគ្រូបង្ហាញលំហាត់ថ្ងៃធំតិចទៅនេះណាអញ្ចឹងនៅក្នុងការដោះស្រាយពេលនេះគឺលោកគ្រូនាំអ្នកនរគ្នាមកអានលំហាត់ជាមួយលោកគ្រូសិនមុនធ្វើការដោះស្រាយអញ្ចឹងគេថាម៉ាស់ម៉ូលនៃឧស្ម័នអុកស៊ីសែនគឺតាអក្សរ M ហ្នឹងគឺស្មើ42ក្រាមក្នុង1ម៉ូលតើល្បឿនប្រសិទ្ធ VRMS នៃម៉ូលេគុលឧស្ម័ននេះនៅសម្ភារ300កាល់វិនស្មើនឹងប៉ុន្មានគេឲ្យថេនៃឧស្ម័នបរិសុទ្ធហ្នឹង O ស្មើ8.31ស៊ូលក្នុង1ម៉ូលកាល់វិនអញ្ចឹងនៅពេលដែលយើងអានហើយអ្នកអស់ត្រូវតែកំណត់សម្គាល់ថាតើគេប្រាប់អ្វីខ្លះហើយនឹងចង់រកអ្វីអញ្ចឹងអ្នកអាចយកខ្មៅដៃមកគូសលើប្រធានលំហាត់វិធានយាសាស្ត្រអញ្ចឹងគេប្រាប់ M ហើយគេសួររកអីគេ VRMS ហើយគេប្រាប់សន្និភាពហើយគេប្រាប់ថេសកលនៃឧស្ម័នអញ្ចឹងបើសិនតែគេអត់ឲ្យអញ្ញាតដូចអញ្ចឹងទេយើងត្រូវតែអាចត្រូវតែអីគេទៅសរសេរក្បែរនឹងគៀនគៀនវានឹងមកអានេះតាំងតែអក្សរ T អានេះតាំងតែអក្សរ M ហើយ VRMS គេសួររកដាក់សញ្ញាសួរពីក្រោយអញ្ចឹងមកហើយអាចុងក្រោយនេះគឺ O ណាឥឡូវដោយសារតែលោកគ្រូបានរៀបចំរួចហើយអញ្ចឹងលោកគ្រូបង្ហាញតែម្ដងពីអ្វីដែលយើងគួរតែ note លើក្រដាសដែលគេឲ្យមកគិតលេខហ្នឹងអញ្ចឹងអឺ M យើងស្គាល់ហើយ VRMS គេសួររកសន្និភាពក៏យើងស្គាល់ហើយ T សកលនៃឧស្ម័នគឺ1.31ស៊ូលក្នុងម៉ូលកាល់វិនក៏យើងស្គាល់ឥឡូវយើងមើលរូបមន្តអីដែលយើងត្រូវប្រើអញ្ចឹងគឺលើកយករូបមន្តត្រូវតែម្ដងគឺ VRMS ស្មើឬ 3RT នៅលើ M ធំអឺក៏ប៉ុន្តែរូបមន្ត VRMS ហ្នឹងគឺមានរូបមន្តចំនួន2មែនទេចំនួន2មួយទៀតហ្នឹងគឺ VRMS ស្មើអីគេបាទស្មើឬឬអីទៅអ្នកនរគ្នាបាទឬ 3KBT KBT នៅលើ M0 ណានេះរូបមន្តមួយទៀតហើយពួកយើងត្រូវដឹងថាហេតុអ្វីបានជាមិនប្រើរូបមន្តខាងក្រោមណាអ្វីដែលយើងគូកត់សម្គាល់ហ្នឹងគឺរវាងអញ្ញត្តិពីរនេះគឺខុសគ្នាណាមិនដូចគ្នាទេអានេះគឺម៉ាស់អឺមួយ molecule ណាម៉ាស់សម្រាប់មួយ molecule នៃឧស្ម័នចំណែក M ធំគឺជាអីគេគឺជាម៉ាស់ម៉ូលដូចគេឲ្យអញ្ចឹងឬក៏គេសរសេរពាក្យពេញគឺម៉ាស់ molecule នៃឧស្ម័នបាទម៉ាស់ molecule ហើយអា M0 នេះគឺជាម៉ាស់សម្រាប់1ម៉ូលអញ្ចឹងយើងអាចប្រើរូបមន្តខាងក្រោមបានទេដោយសារតែអីដោយសារតែយើងអត់ស្គាល់ M0 អញ្ចឹងយើងសម្រេចចិត្តប្រើរូបមន្តខាងលើអញ្ចឹងទៅការវិញ្ញាអញ្ចឹងពេលយើងធ្វើលំហាត់វិញ្ញាច្បាស់ថាគួរដាក់ប្រើរូបមន្តណាអញ្ចឹងណាអូខេយើងមកធ្វើការដោះស្រាយតែម្ដងគឺយើងដាក់តាមដំណាក់កាលមានន័យថាបើសិនគេគណនាអីយើងដំបូងគេយើងដាក់ថាគណនាហ្នឹងមកអញ្ចឹងដោយសារលំហាត់របស់យើងគណនាល្បឿនប្រសិទ្ធជាដាក់ថាគណនាល្បឿនប្រសិទ្ធហើយតមកយើងសេតាមរូបមន្ត VRMS ស្មើឬ 3RT នៅលើ M ធំហើយអានេះជាបំរាប់ដែលយើងមាននៅលើក្រដាសព្រាងបន្ទាប់មកយើងធ្វើការវាចាវាចាដោយ O ស្មើប៉ុន្មានទៅហើយ T ស្មើប៉ុន្មាន M ស្មើប៉ុន្មានតាមដំណាក់កាលមកអញ្ចឹងអ្នកគ្រូធ្វើតាមមួយមួយគឺបើខាងលើយើងវាចាពីឆ្វេងទៅស្ដាំអញ្ចឹងមក O ហើយ T ណាឃើញទេ RT ខាងក្រោមដាក់ក្រោយគេអញ្ចឹងមកដើម្បីកុំឲ្យភ្លេចកាលណាភ្លេចយើងអាចនឹងខាតបន្ទុកអញ្ចឹងអឺបន្ទាប់មកយើងដាក់ថាយើងបានយើងបានគឺជាចំណុចសំខាន់មួយដែរនៅក្នុងការដោះស្រាយលំហាត់គឺមានន័យថាម៉េចយើងបានហ្នឹងគឺមានន័យយើងជំនួសតម្លៃដែលយើងបានវាចានេះ R ស្មើប្រមាណយកវាមកដាក់ចំកន្លែងមក T ស្មើប្រមាណយកមកដាក់ចំកន្លែង T ចឹងមកហើយ M ស្មើប្រមាណយើងយកមកដាក់ចំកន្លែង M ចឹងមកនេះអញ្ចឹងយើងបាន 3 R តម្លៃ R គឺចំនួន18.31ហើយ T ចំនួនដៃម៉ាត់300 Kelvin អានេះគឺជាតម្លៃនៃម៉ាស់ម៉ូលឬក៏ម៉ាស់ម៉ូលេគុលចឹងមកចឹងចុងក្រោយពេលធ្វើការគណនាមកយើងទទួលបាន483.44ម៉ែត្រក្នុងវិទីយើងអាចដាក់ថាដូចនេះចឹងមកណាដាក់ដូចនេះវាប្រសិទ្ធនៃឧស្ម័នបរិសុទ្ធហ្នឹងគឺស្មើនឹងប៉ុន្មានបាទស្មើនឹង483.44ម៉ែត្រក្នុងវិនាទីOK អញ្ចឹងអឺនេះគឺសូមពន្យល់ខ្លីៗអញ្ចឹងដើម្បីអ្នកនរគ្នាអាចមើលនិងយកធ្វើជាគំរូនៅពេលដែលប្រឡង OK អរគុណច្រើនជូនពរអ្នកនរគ្នាបាទមានសុខភាពល្អនិងស្នាមល្អហើយកុំភ្លេចខំប្រឹងរៀនផងដើម្បីយកនិទ្ទេសល្អជូនខ្លួនឯងនិងគ្រួសាររបស់យើង OK អរគុណ។